1 2 3តោះអញអត់ដឹងនិយាយមួយពួកឯងមិញពួកឯងឈួតអស់ពួកឯងស្ដាប់បទនេះដាក់ subtitle Let's do it ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រែកជេរចាចអញខ្មាស់គេជំនួសអញទៅបើអញវាយតឲ្យមួយថ្ងៃពួកឯងយ៉ាងរៃអញទៅបើអញវាយនៅរស់ឲ្យវាជ័យពួកប្រាច់ដល់លើដីទុកអញនៅកេះកៃអញទៅបើអញវាយសិតតែពួកថ្មិលបាញ់ជនស៊ីវិលចរិតពួកថៃអញទៅបើអញវាយធ្វើបាបពួកអញណាធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងទាំងអើយបំពេញមានអំណាចលើទីហ៊ានពួកអននេះចេះតែមានលេងលខោនឲ្យយើងមើលពួកអាកកើចាំអញប្លង់ឲ្យកិច្ចពួកអននេះលេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសេចដុំមកសំញែងពួកនេះអ្នកកំប្លែងនៅអាស៊ីឲ្យគេមើលកូនខ្មែរយើងមូលមីចាប់ដៃសាមគ្គីដីតពីដូនតាឈួតណាចង់រស់រើមកមួយសងដល់នៅសសសអត់មានអ្នកកងាប់លើដីខ្មែរ។